ស៊ីទំនងចង់ឲ្យអ៊ុយក្រែនដកទ័ពចេញពីខេត្តគូក្នុងទឹកដីរបស់ខ្លួនទើបរុស្ស៊ីយល់ព្រមចរចាអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសនៃប្រទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាសាខារូវ៉ាបានធ្វើការវាយប្រហារលើប្រទេសអ៊ុយក្រែនដោយចាត់ទុកការវាយលុករបស់កងទ័ពអ៊ុយក្រែនចូលខាងក្នុងនៃទឹកដីរុស្ស៊ីវាជាអំពើភេរវកម្មដោយហៅការលុកលុយរបស់កងទ័ពអ៊ុយក្រែននោះវាជាការបញ្ចប់ឬទុកជាមុខខ្យនៅលទ្ធភាពណាមួយទៅរកការចរចាស្រីអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីម៉ារីយ៉ាសាខារូវ៉ាបានបញ្ជាក់ទៀតថាការលុកលុយរបស់អ៊ុយក្រែនចូលទៅក្នុងតំបន់នៃខេត្តគូកក្នុងទឹកដីរបស់រុស្ស៊ីវាបានបង្ហាញអំពីអ៊ុយក្រែនមិនចង់ឲ្យមានការចរចានោះទីហើយគ្មានទេអ៊ុយក្រែនធ្វើដូចនេះចំពោះការដាក់សម្ពាធទៅលើទីក្រុងមូស្គូគឺទីក្រុងមូស្គូមិនអាចទទួលយកបានដាច់ខាតថ្លែងនៅចំពោះមុខអ្នកសារព័ត៌មាននៅទីក្រុងមូស្គូកាលពីថ្ងៃពុធទី21សីហាហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន TRT World នៅថ្ងៃទី22សីហានេះស្ត្រីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីរូបនេះម៉ារីយ៉ាសាខារូវ៉ាបានធ្វើការវាយប្រហារចំពោះទីក្រុងគីវហើយថាទីក្រុងគីវកំពុងតែប្រព្រឹត្តនៅអំពើភេរវកម្មយ៉ាងធ្ងន់ធ្ងរមកលើជាតិសាសន៍រុស្ស៊ីហើយថាចលនារបស់អ៊ុយក្រែននេះមិនអាចទាញរុស្ស៊ីទៅរកតុកចរចាបាននោះទេលោកស្រីបញ្ជាក់ទៀតថាការប៉ុនប៉ងវាយលុករបស់កងទ័ពអ៊ុយក្រែនវាចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺវាត្រូវតែឆ្លើយតបមកវិញរបស់រុស្ស៊ីដោយប្រការណាមួយធន់ធ្ងរបំផុតហើយថាឋានៈដឹកនាំនៃប្រទេសរុស្ស៊ីមិនសម្រេចទទួលយកការឈ្លានពាននេះទីហើយត្រូវតែបិទបញ្ចប់ការចរចាទាំងអស់លោកស្រីអ្នកនាំពាក្យក្រសួងការបរទេសមាអំណាចនេះបានបញ្ជាក់ទៀតថាការបើកប្រម្បត្តិការវាយលុកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺប្រធានាធិបតីវ៉ូឡូឌីមៀសេឡែនស្គីនៃប្រទេសអ៊ុយក្រែនសង្ឃឹមថានឹងពង្រឹងបានទូរនីតិរបស់ខ្លួនក្នុងសង្គ្រាមនេះហើយសង្ឃឹមថាកែលម្អរូបភាពរបស់ខ្លួនគឺខ្លាំងនៅលើវេទិកាអន្តរជាតិហើយសង្ឃឹមថានឹងធ្វើឲ្យកងទ័ពរបស់ខ្លួនមានមោទនភាពខ្វែររដ្ឋាភិបាលមានមោទនភាពចំពោះខ្លួននិងធ្វើឲ្យប្រជាជនចាប់អារម្មណ៍ហើយមានមោទនភាពធ្វើឲ្យពួកប្រចាំប្រទេសកោតសរសើរភ្ញាក់ផ្អើលគឺសម្រាប់ទីក្រុងមូស្គូមិនអាចទទួលយកបាននោះទីលោកស្រីបានប្រកាសថ្កោលទោសចំពោះសេចក្តីថ្លែងការណ៍ទាំងឡាយរបស់ពួកប្រចាំប្រទេសរបស់អ្នកនយោបាយប្រចាំប្រទេសដែលអះអាងថាទីក្រុងគីវបានអនុវត្តនូវសិទ្ធិការពារខ្លួនគឺមិនត្រឹមត្រូវនោះទីហើយបន្តប្រាជ្ញាគ្រប់គ្រងអ៊ុយក្រែននោះគឺរុស្ស៊ីមិនអាចទទួលយកបាននោះទីលោកស្រីអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីម៉ារីយ៉ាសាខារូវ៉ាបានបញ្ជាក់ទៀតថាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងប្រទេសណាតូជាច្រើនទៀតនៅពេលនេះបានដើរដល់ចំណុចអានៃអង់គ្លូសាក់សុងគឺវាមិនមែនជាស្មារតីនៃមនោគមវិជ្ជានោះទីហើយពិតណាស់យុទ្ធសាស្ត្រនៃសង្គ្រាមទាំងនោះគឺសង្គ្រាមរបស់អ៊ុយក្រែនដែលចូលមកខាងក្នុងនៃទឹកដីរុស្ស៊ីវាមិនប្រកាសថាអ៊ុយក្រែនជាអ្នករៀបចំតែឯកឯងនោះទីវាអាចជាកម្លាំងបង្កប់ឬក៏យ៉ាងហោចណាស់មានការផ្ដល់ស៊ីណារីយ៉ូណាមួយរបស់ពួកប្រចាំប្រទេសលោកស្រីបញ្ជាក់ថាបើគ្មានការគ្រប់គ្រងរបស់ពួកប្រចាំប្រទេសគឺអ៊ុយក្រែនមិនជ្រៀតចូលខាងក្នុងទឹកដីរុស្ស៊ីនោះទីចាប់តាំងពីកងទ័ពអ៊ុយក្រែនវាចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគូប្រជាជនអ៊ុយក្រែនប្រមាណជាជាង20ម៉ឺននាក់បានភៀសខ្លួនចាកចេញពីលំនៅឋានរបស់ពួកគេហើយអ៊ុយក្រែនក៏ចាប់យកបានទីតាំងឈរជើងមានទាំងភូមិមានទាំងទីប្រជុំជនរបស់រុស្ស៊ីក្នុងទឹកដីគូនោះមានជិត100ទីតាំងហើយនេះសន្ធឹងលើផ្ទៃដីជាង1270គីឡូម៉ែត្រក្រឡាបើគិតត្រឹមថ្ងៃទី22សីហាវាចូលសង្គ្រាមរយៈពេល16ថ្ងៃហើយតែអ្នកជំនាញនិងអ្នកសង្កេតការអំពីបញ្ហាសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននេះមើលឃើញសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីតាមរយៈអ្នកនាំពាក្យលោកស្រីម៉ារីយ៉ាសាខារូវ៉ាថាទីក្រុងមូស្គូកំពុងតែគិតថាតើត្រូវរុញច្រានកងទ័ពអ៊ុយក្រែនឲ្យចាកចេញពីទឹកដីរុស្ស៊ីដោយរបៀបណានៅគណៈដែលអ៊ុយក្រែនទំនងនឹងមានភាពខ្លាំងក្នុង
ុងការគ្រប់គ្រងទីតាំងឈរជើងរបស់ពួកគីរាប់ខែទៅមុខទៀតនោះគឺថាទីក្រុងមូស្គូនឹងដាក់សម្ពាធឲ្យអ៊ុយក្រែនចាក់ចេញពីទឹកដីរបស់រុស្ស៊ីគឺត្រូវយកទ័ពរបស់អ៊ុយក្រែនចាក់ចេញពីខេត្តគូកទើបរុស្ស៊ីអាចបោះដំរីឬធ្វើដំណើរទៅរកតុកចរចាតែទីក្រុងមូស្គូបានព្រមានរួចស្រេចហើយថាការចរចាត្រូវតែឈរលើគោលការណ៍ជាក់ស្ដែងនៃស្ថានភាពសង្គ្រាមនេះពីនេះដូច្នេះហើយបានជាអ៊ុយក្រែនសារល្បងក្នុងការវាយរុលចូលខាងក្នុងទឹកដីរុស្ស៊ីហើយចាប់បានទីតាំងឈរជើងនៅខាងក្នុងទឹកដីរបស់ប្រទេសមហាអំណាចនេះបានជាង1270គីឡូម៉ែត្រក្រឡាទៀតផងអ្នកសង្កេតការណ៍គណៈវិភាគមើលឃើញថានេះគឺជាតុល្យភាពនៃសង្គ្រាមមហាអំណាចមួយនៃសង្គ្រាមរបស់ប្រទេសមហាអំណាចមួយដែលជាយាមលុកលុយឈ្លានពានរបស់ប្រទេសទុនខ្សោយជាប់ខ្លួនគឺប្រទេសអ៊ុយក្រែនគេថារដ្ឋាភិបាលរបស់លោកប្រធានាធិបតីវ៉ូឡូឌីមៀរ ហ្សេឡេនស្គីធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមដែលយ៉ាងហោចណាស់ទាញផលប្រយោជន៍បានថែមទៀតពីពួកបច្ចាំប្រទេសប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡេនស្គីបានថ្លែងប្រាប់ពួកបច្ចាំប្រទេសនិងពិភពលោកថាលោកមិនមានចេតនាដើម្បីដាក់ផែនការចាប់យកទឹកដីរបស់រុស្ស៊ីមកចំណុកក្នុងទឹកដីរបស់អ៊ុយក្រែននោះទេគឺអ៊ុយក្រែនមិនធ្វើដូចរុស្ស៊ីឈ្លានពានអ៊ុយក្រែននោះទេលោកបញ្ជាក់ថាលោកបញ្ជាទ័ពឲ្យចូលខាងក្នុងទឹកដីរបស់រុស្ស៊ីត្រឹមតែចាប់យកតំបន់មួយនៃផ្នែកនៃខាងក្នុងទឹកដីរបស់រុស្ស៊ីជាតំបន់ទ្រនាប់ការពារព្រំដែនរបស់អ៊ុយក្រែនតែប៉ុណ្ណោះគឺការពារការបាញ់ប្រាដោយដ្រូនឬគ្រាប់កំភ្លើងធំរបស់រុស្ស៊ីលោកសេឡែនស្គីបញ្ជាក់ថាលោកមានមោទនភាពមែនប៉ុន្តែលោកជឿថារុស្ស៊ីអាចនឹងគិតទៅរកតុកចរចាច្រើនជាងការបន្តសង្គ្រាមទៅមុខទៀតប៉ុន្តែអ្នកវិភាគនិងអ្នកជំនាញរបស់សហរដ្ឋអាមេរិកមានដូចជាទីភ្នាក់ងារចារកម្មរបស់សហរដ្ឋអាមេរិកមើលឃើញថាទាំងរុស្ស៊ីនិងអ៊ុយក្រែនសុទ្ធតែខ្វះធនធានដើម្បីប្រយុទ្ធហើយរុស្ស៊ីមិនត្រឹមតែខ្វះកងទ័ពដើម្បីប្រយុទ្ធនោះទេបើទោះជារុស្ស៊ីមានប្រជាជនច្រើនជាងអ៊ុយក្រែន4ដងក៏ដោយនោះរុស្ស៊ីមានប្រជាជនជាង144លាននាក់ប៉ុន្តែអាវុធរបស់រុស្ស៊ីកំពុងតែចុះថយយ៉ាងខ្លាំងចំណែកអ៊ុយក្រែនអាចទប់ទល់ក្នុងការធ្វើសង្គ្រាមនៅលើទឹកដីរុស្ស៊ីយ៉ាងហោចណាស់6ខែទៅមុខទៀតក្នុងស្ថានភាពដែលជំនួយរបស់ពួកបញ្ចាំប្រទេសមាននៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែននៅពេលនេះក្រុមអ្នកវិភាគមើលឃើញថាការចរចារវាងរុស្ស៊ីនិងអ៊ុយក្រែនគួរតែចាប់ផ្ដើមនៅពេលនេះបើភាគីទាំងពីរចរចាគ្នានិងនិយាយគ្នាបានចំពោះមុខនៃស្ថានភាពសង្គ្រាមនាពេលនេះប៉ុន្តែរុស្ស៊ីគឺវាមានក្រំឡាំងពិបាកចរចាណាស់ព្រោះពេលនេះចាំមិនចង់វាមានក្រំឡាំងធ្លាក់នៅក្នុងស្មារតីប្រយុទ្ធទៅហើយខណៈដែលកងទ័ពអ៊ុយក្រែនវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីវាកាន់កាប់បានផ្ទៃដីរាប់ពាន់គីឡូម៉ែត្រទៀតផងដែលពុំធ្លាប់មានទីមហាអំណាចមួយនេះត្រូវកងទ័ពបរទេសចូលលុកលុយត្រូវកងទ័ពបរទេសលើកទ័ពចូលទៅខាងក្នុងទឹកដីរបស់ខ្លួនចាប់តាំងពីសង្គ្រាមលោកលើកទី2ផ្ទុះឡើងគឺថាហើយយ៉ាងហោចណាស់រុស្ស៊ីចង់ឃើញអ៊ុយក្រែនរត់ប្រផិតប្រភិញជាមួយនឹងការដែលកងទ័ពរុស្ស៊ីដេញចេញពីខេត្តគូកហើយចង់មិនចង់អ៊ុយក្រែនខ្លួនឯងផ្ទាល់អស់សមត្ថភាពគ្រប់គ្រងគឺសម្រាប់ដកទ័ពចេញពីខេត្តគូកទើបរុស្ស៊ីអាចបោះពាក្យសម្ដីហើយចាំមិនចង់ក៏រុស្ស៊ីអាចធ្វើដំណើរទៅកាន់តុចរចាក៏ថាបាន។